ក្រុមអាមេរិកម្នាក់ដែលកាន់រឿងក្តីប្រមទ័នសុកលួយបំបិតមាត់របស់លោក Donald Trump បានសម្រេចចិត្តពន្យាពេលប្រកាសសាលក្រមផ្ដន្ទាទោសប្រធានាធិបតីជាប់ឆ្នោតដោយគ្មានកាលកំណត់ខណៈការប្រកាសសាលក្រមដំបូងឡើយគ្រោងនឹងត្រូវធ្វើនៅសប្តាហ៍ក្រោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោកចៅក្រម Warren Merchant ក៏បានពន្យាពេលធ្វើការសម្រេចចិត្តផងដែរស្ដីពីអភ័យឯកសិទ្ធិប្រធានាធិបតីរហូតទាល់តែរុកលោកពិនិត្យលើពាក្យបណ្ដឹងរបស់គូភាគីរួចរាល់តាមលោកមាចិនក្រុមមេធាវីរបស់លោកត្រាំមានពេលរហូតដល់ថ្ងៃទី2ខែធ្នូដើម្បីដាក់ពាក្យបណ្ដឹងស្នើបិទសំណុំរឿងរីឯក្រុមរដ្ឋអាជ្ញាអាមេរិកមានពេលមួយសប្ដាហ៍ដើម្បីធ្វើការឆ្លើយតបប៉ុន្តែលោកចៅក្រមមិនបានកំណត់កាលបរិច្ឆេទថ្មីដើម្បីប្រកាសសារក្រមផ្ដន្ទាទោសនោះទេស្របពេលលោក Steven Chung ជាអ្នកនាំពាក្យរបស់លោកត្រាំបានហៅការសម្រេចចិត្តរបស់លោកមាចិនថាជាជ័យជំនះសម្រាប់លោកប្រធានាធិបតីជាប់ឆ្នោតក៏បញ្ជាក់ថាលោក Donald Trump កាលពីខែឧសភាកន្លងទៅត្រូវបានប្រកាសឲ្យជាប់ពីរដ្ឋលើបទចោទប្រកាន់34ករណីពាក់ព័ន្ធនឹងការក្លែងបន្លំឯកសារអាជីវកម្មដើម្បីបិទបាំងការចំណាយលុយ130,000ដុល្លារដើម្បីបំបិតមាត់តារាអាហារភាម្នាក់ឈ្មោះ Stormy Daniels កុំឲ្យនិយាយពីរឿងអាស្រូវផ្លូវភេទរវាងអ្នកទាំងពីរនៅមុនការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016ប៉ុន្តែលោកត្រាំបានច្រានចោលការចោទប្រកាន់ទាំងឡាយប្រឆាំងនឹងរុកលោកការប្រកាសសាលក្រមផ្ដន្ទាទោសលោកត្រាំធ្លាប់ត្រូវបានកំណត់ធ្វើឡើងកាលពីខែកក្កដាកន្លងទៅតែត្រូវបានពន្យាពេល2ដងរួចមកហើយក្រោយតុលាការកំពូលអាមេរិកប្រកាសថាលោកត្រាំមានអភ័យឯកសិទ្ធិរួចផុតពីការកាត់ទោសចំពោះសកម្មភាពផ្លូវការដែលលោកបានប្រព្រឹត្តអំឡុងកាន់តំណែងជាប្រធានាធិបតីអាមេរិកកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidea